អរគុណទៅដល់បងមីសូដាថ្ងៃនេះយើងលុបប្រវត្តិdépôt សម្រាមនៅចំចៅ3គេហៅថាកន្លែង តក dépôt បាទ dépôt សម្រាប់ផ្លូវតក dépôt សម្រាមផ្លូវតកនគេហៅផ្លូវតកនផ្លូវតកននេះផ្លូវតកននេះគឺផ្លូវដែលខ្ញុំបើកប្រហែលឆ្នាំមុន5 6ឆ្នាំមុនខ្ញុំបើកផ្លូវនឹងមួយជាមួយអាដាមខួងសេអាបារាជធានីភ្នំពេញគឺជាមួយបើកផ្លូវនឹងផ្លូវស្អាតហើយឥឡូវទៅជាសម្រាមអញ្ចឹងមើលទៅក៏ក្រិចដែរនេះឲ្យសូមឲ្យបងមីសូដាលោកជួយធ្វើយ៉ាងម៉េចលុបប្រវត្តិនៅ dépôt កន្លែងនេះចេញផ្លូវតកននេះក្មេងខ្ញុំឯកភាពនៃការប្រវត្តិ dépôt ហ្នឹងហើយទី2សូមឲ្យបងចេញពីនឹងទៅ dépôt មាន2កន្លែងកន្លែងហ្នឹងមួយនិងកន្លែងផ្លូវឈ្នះឈ្នះមួយផ្លូវឈ្នះឈ្នះវាជាផ្លូវអន្តរជាតិផ្លូវអន្តរជាតិហើយបើកាលណាយើងទុកសម្រាមហ្នឹងទៅវាប៉ះពាល់ទេសចរយើងខ្លាំងណាស់ព្រោះយើងចេញពីពលានយន្តហោះមកភ្ញៀវលោកអញ្ជើញទៅកំពង់សោមឆ្លងកាត់តាមផ្លូវឈ្នះឈ្នះយើងនេះទៅលបឿនលឿនវឹងទៅទៅលឿនណាស់ហើយបើយើងទៅជាសម្រាមអញ្ចឹងវាប៉ះពាល់ទេសចរយើងខ្លាំងចំពោះសម្រាម សម្រាប់នេះបើសិនជានៅចិត្តបន្លាយខ្ញុំវិញងាប់ដាច់ខ្យល់ហ្មងស្ទះងាប់មើលទាំងពូកទាំងអីទាំងពូកទាំងអីអញ្ចឹងយើងគឺមើលសិតតពូកហ៎សិតតពូកសិតតខ្នើយហើយបើសិនជាអានេះធ្លាក់ទៅដល់នៅក្នុងបន្លាយវិញដល់កយមិនដឹងនិយាយថាយ៉ាងម៉េចអានេះដែលត្រូវពិបាកគ្នានិយាយគ្នាមែនទែនអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់អត់មានកន្លែងចាក់អាហ្នឹងវាត្រូវជាការធម្មតាថាតើយកទៅដាក់នៅណាអីនៅណាប៉ុន្តែបើយើងវិចខ្ចប់ឲ្យបានស្រួលបួលអីស្រួលបួលទៅទុកដាក់នៅខាងមីសូដាលោកនឹងព្យាយាមដឹកចេញហើយកាលណាទុកនៅចេះវាប៉ះពាល់ខ្លាំងណាស់បរិស្ថានផងប៉ះពាល់សុខភាពអនាម័យរបស់យើងទាំងអស់អញ្ចឹងសូមឲ្យថ្ងៃនេះឲ្យខាងមីសូដាគឺលុបបំបត្តិថ្ងៃនេះលុបឲ្យបានលុបឲ្យអស់អូយកឲ្យអស់នៅសម្រាមហ្នឹងហើយសម្រាមនេះវាប៉ះពាល់ខ្លាំងមែនទែនសិតតែតកៅសឹកអីដឹងប្រហែលថ្ងៃមកហើយ អញ្ចឹងដោយសារប្រជាពលរដ្ឋលោក comment ឲ្យខ្ញុំពីម្សិលមិញលោក comment ប្រាប់ខ្ញុំថាអូសម្រាមកន្លែងនេះច្រើនណាស់ហើយយើងនឹងទៅជែកគ្នាសម្រាមព្រោះឥឡូវសម្រាមមីសូដាលោកធ្វើបាននៅតាមផ្ទះប្រជាពលរដ្ឋតាមអីឃើញបានល្អច្រើនហើយឃើញបានល្អច្រើនហើយអញ្ចឹងយើងលុបបន្ថែមទៀតយើងលុបបន្ថែមទៀតកុំឲ្យមានសម្រាមកាលណាសម្រាមវាធ្លាក់ចូលបន្លាយអានេះចូលដល់បញ្ហាលូពេលទៅភ្លៀងមកអាហ្នឹងឯងតែពាក់ព័ន្ធដូចជាមួយលូ ហើយកាលណាមើលទៅនៅលូនៅចិត្តហ្នឹងទៅហូចទាំងអស់បើសិនជាលូនៅចិត្តហ្នឹងពីស្ទះវាហូរអាហ្នឹងវាហូរអាហ្នឹងចូលទៅក្នុងលូហូរនៅលើផ្លូវនាំសម្រាមទៅអស់អាលីងទៅចុងក្រោយទៅពាក់ព័ន្ធនឹងជាមួយនឹងបន្លាយអញ្ចឹងសូមឲ្យមីសូដាខ្ញុំសូមទទូចទៅទទូចទៀតថាមីសូដាធ្វើម៉េចយកឲ្យបានលឿនយកឲ្យបានលឿនដើម្បីកុំឲ្យពេលនេះរដូវវាភ្លៀងតែល្ងាចហ្នឹងភ្លៀងបើយកអត់យកវិញអានេះ ប៉ៅមុនគេគឺអានេះវាស្រាលប៉ៅមុនគេអានេះវាស្រាលអានេះប៉ើងទៅដល់មាត់លូប៉ើងអាហ្នឹងតាមផ្លូវទឹកវាលិចនៅលើផ្លូវហ្នឹងវានាំទៅបន្លាយហើយអានេះអាកាអំពៅនេះអានេះកូនណាស់ដែរអាកាអំពៅនេះកាអំពៅវាអាត្រេននេះដូរយកបិទចូលនឹងទាំងអស់បាទស្ទះទាំងអស់អានេះដែលធ្វើឲ្យលូរបស់យើងវាពាល់ជាមួយលូ តែខ្ញុំនិយាយជាងមែនទែនគឺនិយាយពីរឿងលូតែខ្ញុំទៅនិយាយទៅដដែលដដែលហ្នឹងគឺលូបញ្ហាគឺបញ្ហាលូលូស្ទះដោយសារអស់ហ្នឹងហ៎លូស្ទះដោយសាររឿងទាំងអស់ហ្នឹងអញ្ចឹងសូមឲ្យទាំងអស់ហ្នឹងមីសូដាមកដល់ស្មាននេះខ្ញុំអត់បន្ទោសប្រជាពលរដ្ឋទេព្រោះប្រជាពលរដ្ឋលោកបានប្រមូលយកមកដាក់នៅម្ដុំហើយប៉ុន្តែយើងគ្មានវិធានការយ៉ាងម៉េចសម្រាប់ប្រមូលនឹងឲ្យវាលឿនដល់កាលណាវាទុកនៅអញ្ចឹងកាលណាវាទុកនៅអញ្ចឹងវាពិបាកមែនតើមើលខ្ញុំមើលអត់យល់សម្រាប់នេះមិនមែនមកឡាននឹងអស់ទេតូចបំផុតក៏3ឡានដែរតូចបំផុតក៏3ឡានដែរអញ្ចឹងសូមឲ្យមីសូដានិយាយតែនិយាយទៀតថាមីសូដាធ្វើយ៉ាងម៉េចប្រមូលអស់ហ្នឹងកុំឲ្យវាទៅដល់ថ្នាក់ហ្នឹងហើយបើនៅអស់ហ្នឹងពេលតែភ្លៀងមិនបាច់ទេខ្ញុំទៅមើលមាត់បន្លាយងាប់ដាច់ខ្យល់ហ្មងហ៎មានតាំងពីខ្នើយមានតាំងពីស្អីស្អីទាំងអស់ប៉ើងទៅដល់ទៅមើលមាត់លូហើយមើលមាត់បន្លាយអានេះពេញបន្ទុកហ្នឹងអានេះវាហៀទៅប៉ើងទៅដល់។